បាទសម្រាប់មួយនេះស្អាត Has Moon Blue បាទ Rose Steel មានលេខកូនសង្កល់2004បាទឬក៏2004បាទឈ្មោះ Size M បាទស្អាតមែនទែន Rose ពណ៌នេះ Blue ពណ៌ Blue ទឹកបាច់សុទ្ធហ្មងសម្រាប់អ្នកចង់មកជួយការកម្មងតាមឆាតបាទអរគុណ